ជួបមុខអូនណាចង់អធិប្បាយរឿងរ៉ាវខ្លាំងខ្លាំងរឿងស្នេហ៍ចង់ឲ្យអូនឈឺចាប់នាងណាថាបងត្រូវរើគេឬមៀបមេជឿតាមគេប្រាប់ហេតុផលបងអូនមិនព្រមស្ដាប់មិនដឹកប្រញាប់ខូចចិត្តលឿនម្លេះអោសង្សារបងអើយបងនឹកអូនខ្លាំងណាស់កុំស្ងាត់ដាក់បងបែបនេះធ្វើឲ្យបងចង់បែកក្តីសង្រោះរបស់យើងមិនថត់លើមន់នាងសេពួកយើងមិនដូចកូនក្មេងឲ្យគេបំបែកយើងបាននឹងសំលេងនឹងកាយវិការនៅសាយើងទាំងប៉ុន្មានហូវ៉ាលោកគៀងគៀងក៏យ៉ាងសុខសាន្តឥឡូវបានត្រឹមតែនឹកនេះអោសង្សារបងអើយបងនឹកអូនខ្លាំងណាស់កុំស្ងាត់ដាក់បងបែបនេះធ្វើឲ្យបងចង់បែកក្តីសង្រោះរបស់យើងមិនថត់លើមន់នាងសេពួកយើងមិនដូចកូនក្មេងឲ្យគេបំបែកយើងបានបំបាយយើងបានអូសង្សារ